ដើម្បីការពារការឆ្លងជំងឺ COVID-19 យើងទាំងអស់គ្នាគប្បីអនុវត្តតាមវិធីដូចតទៅលាងដៃនឹងសាប៊ូជាមួយនឹងទឹកស្អាតឲ្យបានញឹកញាប់ពាក់ម៉ាស់ឲ្យបានត្រឹមត្រូវដោយពាក់គ្របលើមាត់និងច្រមុះរួចបោះចោលក្នុងធុងសម្រាប់កុំប៉ះពាល់ភ្នែកច្រមុះមាត់ជាមួយដៃដែលបន្តលាងសម្អាតឧស្សាហ៍តាមដាននិងវាស់កម្ដៅជាប្រចាំចំអិនអាហារសាច់សុទ្ធឲ្យបានឆ្អិនល្អទំនាក់ទំនងភ្នាក់ងារជំនាញករណីសង្ស័យផ្សេងផ្សេងរួមគ្នាការពារទាំងអស់គ្នាបំណងល្អពីបរិយាកាសល្អ